គោរពនឹងជម្រាបសួរបងប្អូនប្រិយមិត្តទស្សនិកជនទាំងអស់គ្នាឥឡូវនេះគឺមានករណីថ្មីទៀតហើយយើងអត់ដឹងថា វត្ត និយាយទៅមានជនមិនស្គាល់មុខបាទគឺបានកាត់សោចែកដីបាទរបស់ឪពុកខ្ញុំដែលស្ថិតនៅវត្តអង្គមេត្រីបាទស្ថិតនៅភូមិព្រៃព្រំសង្កាត់រកាក្នុងក្រុងដូនកែវខេត្តតាកែវបាទអឺស្អែកហ្នឹងបាំងស្កូលហើយឪពុកម៉ែបងប្អូនខ្ញុំហ្នឹងគឺគាត់ទៅបោសបាទទៅបោសចែកដីហ្នឹងដើម្បីត្រៀមបាំងស្កូលស្អែក តែឥឡូវនេះយើងទៅដល់ហ្នឹងគឺឃើញសោទ្វារហ្នឹងគឺកាត់ចេញហើយអធិធាតគឺចាក់ចាក់ហ្នឹងប្រហែលជាចាក់ររបស់មានតម្លៃឬក៏លុយអីតែម្ដងបើដែលជារឿងហួសចិត្តមួយដែលបាទមិនគួរណាអឺមនុស្សបាទធ្វើដល់បែបនេះលែងគិតពីបុណ្យគិតពីបាបនោះឡើយពុកម៉ែបងប្អូនខ្ញុំពិតជាហួសចិត្តមែនតើឥឡូវមកមើលទស្សនភាពវីដេអូពុកម៉ែបងប្អូនខ្ញុំទៅបោកចែកដីហើយត្រូវបានជួនមិនស្គាល់មុខគឺចាក់ ធ្វើពិធី អធិធាតនឹងចូលគ្នាពេញទាំងអស់មិនដឹងអធិធាតខាងណាខាងណីខ្លះទេដើម្បីស្វែងរកនៅរបស់មានតម្លៃផងដែរពុកម៉ែបងប្អូនយើង អាឡើយ កា ពួកអានរក់ តាមម៉េចណានេះ ពួកអានរក់អើយអានរក់ឯងនេះអើយធ្វើចាក់តិចអស់លីង ចោលអស់ នៅផ្លូវហ្នឹងចាប់បាត់ចាក់ឲ្យដល់ចឹងមិនដឹងធាតអ្នកណាអ្នកណីទេ នេះយកទៅចាក់ អើចាប់ សម្រាប់កន្លះហ្នឹង ហើយមិនមែនមិនមែនចាក់តានេះយើងណាចាក់គ្រប់កន្លែង ចាក់ដែរហ្នឹងឯង